ព្រះទ្រង់ល្អណាស់
can see a way I don't. And it makes no sense, but you say that's what faith is for. When I see a flood, you see a promise. When I see a grave, you see a door. And when I'm at my end, you see where the future starts. I don't know how you make go away. Prison wall.
good vibe arising. I see hope on the horizon as a generation stepping out of faith. Because we will be a people on our knees as one before the King. 'Cause we believe. ជំរាបសួរបាទមិនពិបាកណែនាំឃ្លានទៀតទេដោយសារអ្នកកាន់កម្មវិធីបានណែនាំរួចហើយហើយក៏អរគុណសម្រាប់អ្នកកាន់កម្មវិធីផងដែរដែលអនុញ្ញាតពេលខ្ញុំ3ម៉ោងក្នុងការដែលចែកចាយទីបន្ទាល់បាទអ្នកលើតែពេល3ម៉ោងដូចចង់ស្ងាប់បាទអរគុណសម្រាប់ឯកសិទ្ធហើយសុខសប្បាយទាំងអស់គ្នាបងប្អូនអស់គ្នាហើយជាពិសេសបងប្អូនដែលអញ្ជើញមកពីតាមខេត្តបាទពលឡានខ្លះនៅបាទគួរសមដែរហើយបាទអរគុណព្រះនៅពេលដែលយើងបានថ្វាយបង្គំព្រះអង្គជាផ្នែកមួយបាទក្នុងការដែលទៅសើដំកើងព្រះហើយយើងមានអំណរដោយមិនភ័យខ្លាចបាទបានន័យថាមិនមានផលភ័យខ្លាចបានន័យថាផលលំបាកផ្សេងផ្សេងបាទខ្ញុំចង់សម្ដែងថានៅផ្នែកលោកីនៅពេលដែលសបាយពេលខ្លះភ័យបារម្ភដោយសារទង្វើសបាយរបស់ខ្លួននឹងអត់មានភាពត្រឹមត្រូវប៉ុន្តែយើងអរគុណព្រះសម្រាប់ការដែលយើងអំណររីករាយនៅក្នុងព្រះហើយយើងបានបំរើព្រះក្នុងពេលជាមួយគ្នាផងដែរបាទនៅក្នុងឆ្នាំនេះខ្ញុំមានអាយុ23ឆ្នាំជាងបាទប៉ុន្តែ23ឆ្នាំជាងនេះបាទសម្បើកមកអូសូមអភ័យទោសបាទដល់ពេលបើកម៉ាស់ទៅលែង23ឆ្នាំហើយបាទ23ឆ្នាំនេះខ្ញុំសម្ដៅទៅលើជីវិតនៃការជឿព្រះបាទខ្ញុំបានទទួលជឿព្រះនៅឆ្នាំ2000ហើយតាមរយៈនៅពេលនោះយើងនៅមានការបញ្ចាំងខ្សែភាពយន្តនៅតាមភូមិបាទហើយខ្ញុំនៅក្នុងឆ្នាំ2000ខ្ញុំនៅចំការដូងយើងនេះបាទប្រហែលជាបងប្អូនខ្លះស្គាល់បងប្អូនខ្លះក៏អត់ស្គាល់ដែរចំការដូងហើយมันมีភាពទីប្រជុំជនហើយ
គេហៅថាមានភ្លើងមានអីតំបន់សេដ្ឋកិច្ចដូចនេះពេលបច្ចុប្បន្ននេះទេបាទនៅពេលនោះគឺស្ងាត់ហើយជាការល្អដែលដំណឹងល្អបានលឺទៅដល់តំបន់ស្ងាត់នោះហើយមានបញ្ចាំងជាខ្សែភាពយន្តខ្ញុំបានលឺដំណឹងល្អដំបូងមើលអំពីរឿងព្រះយេស៊ូវដំបូងតាមរយៈខ្សែភាពយន្តនោះហើយក្រោយមកខ្ញុំក៏បានចូលរួមរៀនភាសាអង់គ្លេសនៅព្រះវិហារមួយនៅទីនោះហើយនៅពេលដែលខ្ញុំចូលរៀនដំបូងពុយព្រោះខ្ញុំបានឯ background ឬក៏ប្រវត្តិរបស់ខ្ញុំជាអ្នកដែលខាងពុទ្ធសាសនាចឹងនៅពេលដែលចូលទៅដល់គេច្រៀងទៅខ្ញុំមិនសូវជារីករាយទេហើយខ្ញុំចាំច្បាស់ជាងគេគឺបទទ្រង់ធំណាស់ណាបាទហើយចឹងនៅពេលដែលខ្ញុំតែងតែគិតថាមិនក៏អួតឲ្យអួតម៉េះប៉ុន្តែនៅពេលដែលជីវិតខ្ញុំដើរជាមួយនឹងព្រះអង្គរយៈពេល23ឆ្នាំនេះគឺព្រះអង្គស័ក្តិសមនឹងព្រះអង្គពិតជាព្រះដ៏ធំអស្ចារ្យដែលយើងមិនអាចរកអ្វីដែលពិពណ៌នាឲ្យស័ក្តិសមនឹងព្រះនាមទ្រង់បានទេបាទខ្ញុំបកត្រឡប់មកវិញនៅពេលដែលខ្ញុំក្នុងឆ្នាំ2000ខ្ញុំបានទទួលជឿព្រះអង្គហើយខ្ញុំជួបបញ្ហាជាច្រើនក្នុងការដែលបន្តជំនឿរបស់ខ្ញុំពីព្រោះនៅពេលអំឡុងពេលនោះខ្ញុំនៅយុវវ័យនៅឡើយបាទប្រហែលជាក្នុងដូចខ្ញុំនឹងចំណោមបងប្អូនទាំងអស់គ្នាយើងមិនទាន់មានសេដ្ឋកិច្ចខ្លួនឯងទេបានន័យថាយើងនៅក្រោមបន្ទុកគ្រួសារឪពុកម្ដាយរបស់យើងហើយឪពុកខ្ញុំគាត់មិនមែនជាអ្នកដែលចូលចិត្តអ្នកជឿព្រះយេស៊ូវទេបាទដោយសារតែជំនឿមានលក្ខណៈខុសពីជំនឿដើមរបស់គាត់ហើយម្យ៉ាងវិញទៀតគាត់ហាក់ដូចជាអ្នកដែលជាប់ខ្សែស្រឡាយដែរអញ្ចឹងហើយខ្ញុំជាកូនបងអញ្ចឹងគាត់មានការបារម្ភថាតើពីណាគេទទួលខុសត្រូវខាងផ្នែកធូបទៀនរបស់គាត់អញ្ចឹងណាបាទហើយម្យ៉ាងវិញទៀតខ្ញុំកំព្រាម្ដាយតាំងពីអាយុ9ឆ្នាំដែរអញ្ចឹងឪពុកខ្ញុំគាត់អត់ចូលចិត្តអ្នកដែលជឿព្រះយេស៊ូវទេដោយសារជំនឿរបស់យើងជឿទៅលើសេចក្តីពិតថាយើងនៅពេលដែលយើងជឿព្រះអង្គយើងលាចាកពីផែនដីនេះទៅគឺយើងទៅនគរឋានសួគ៌ប៉ុន្តែសម្រាប់ដែលយើងអត់បានទទួលជឿព្រះអង្គទេយើងបដិសេធព្រះយើងនិយាយពាក្យមិនពិរោះស្ដាប់ប៉ុន្តែជាការពិតគឺយើងមិនអាចទៅនគរឋានសួគ៌បានទេផ្ទុយពីនគរឋានសួគ៌គឺជាកន្លែងដែលវេទនាអស់កលជានិច្ចនៅទីនោះអញ្ចឹងហើយហាក់ដូចជាវាគឺជាសេចក្តីពិតមួយប៉ុន្តែផ្ទុយពីជំនឿនឹងឪពុករបស់ខ្ញុំនៅពេលដែលខ្ញុំទទួលជឿព្រះអង្គគឺនៅក្នុងព្រះវិហារជីវិតថ្មីភ្នំពេញនេះតែម្ដងនៅក្នុងឆ្នាំ2000ហើយនិយាយរាល់នៅពេលដែលខ្ញុំមកថ្វាយបង្គំព្រះអង្គខ្ញុំតែងតែភ័យបារម្ភពីព្រោះនៅពេលដែលបាត់ខ្ញុំថ្ងៃអាទិត្យឪពុកខ្ញុំប្រកាសជាដឹងថាខ្ញុំមកព្រះវិហារតែម្ដងបាទអញ្ចឹងខ្ញុំតែងភ័យបារម្ភមែនតើនៅពេលដែលខ្ញុំត្រឡប់ទៅវិញគឺទទួលការបន្ទោសជាស្ដីពីគាត់ដែរដោយសារយើងមកព្រះវិហារដោយសារបៀតបៀនខ្លាំងរយៈពេល6ខែក្រោយមកខ្ញុំបានទទួលជឿព្រះអង្គរយៈពេល6ខែក្រោយមកខ្ញុំបានអត់មានឱកាសមកព្រះវិហារទៀតទេហើយដោយសារគាត់ថាឪពុកខ្ញុំគាត់ថាប្រសិនបើស្រឡាញ់ខាងផ្នែកយេស៊ូវឬប្រវាច់ឬខាងអាយទៅនៅខាងយេស៊ូវទៅស៊ីបាយស៊ីអីជាមួយយេស៊ូវទៅបាទព្រោះផ្ទះគាត់អត់មានអ្នកណាជឿអញ្ចឹងទេហើយអញ្ចឹងខ្ញុំបង្ខំក្នុងការដែលត្រូវតែស្ដាប់តាមគាត់ពីព្រោះខ្ញុំអត់មានជំរើសហាក់ដូចជានៅពេលនោះអ្វីៗគ្រប់បែបយ៉ាងគឺត្រូវបានចាក់សោជាប់បាទគឺដល់ផ្លូវទាល់ហើយជំនឿខ្ញុំហើយនៅពេលដែលខ្ញុំខានមកព្រះវិហារខានអីអញ្ចឹង
ខ្ញុំមានការនឹកមកដល់សកម្មភាពនៃការថ្វាយបង្គំព្រះអង្គដោយសារយើងធ្លាប់ចូលរួមថ្វាយបង្គំព្រះអង្គប៉ុន្តែយើងដឹងថាព្រះនៃយើងព្រះអង្គមិនទាល់មិនមានដំណោះស្រាយសម្រាប់កូនព្រះអង្គនៅពេលដែលផ្លូវទាល់ទេខ្ញុំតែងចំណាយពេលអធិដ្ឋានផ្ទាល់ខ្លួនបាទសុំព្រះអង្គថាកូនមានបំណងក្នុងការដែលបំរើព្រះអង្គមានបំណងក្នុងការដែលបន្តជំនឿរបស់កូនទៅកាន់ទ្រង់សូមព្រះអង្គបើកផ្លូវពីព្រោះឥឡូវកូនអត់ដឹងថាត្រូវធ្វើអីកើតបាទតើកូនមិនដឹងថាគួរធ្វើយ៉ាងម៉េចទេខ្ញុំតែងតែអធិដ្ឋានជារៀងរាល់ថ្ងៃអំពីបញ្ហានេះបាទមិនដល់មួយអាទិត្យផងបាទក៏មានអ្នកផ្សាយដំណឹងល្អបាទគាត់ដើរទៅផ្សាយដំណឹងនៅសាផ្ទះខ្ញុំនៅតំបន់ផ្លូវច្រកតូចចូលដែរមានអ្នកផ្សាយដំណឹងល្អចូលទៅដល់ហើយគាត់បានណែនាំថាមានព្រះវិហារមួយដែលបង្រៀនភាសាអង់គ្លេសនៅកុំព្យូទ័របាទខ្ញុំបានយកហេតុផលហ្នឹងទៅប្រាប់ឪពុកខ្ញុំហើយនៅពេលនោះជីវភាពលំបាកដែរអញ្ចឹងឪពុកខ្ញុំក៏បានអនុញ្ញាតឲ្យទៅចូលរួមជាមួយនឹងព្រះវិហារហ្នឹងហើយរៀនកុំព្យូទ័រភាសាអង់គ្លេសនៅទីនោះចឹងខ្ញុំឃើញថាព្រះទ្រង់អត់បិទទេព្រះអង្គទ្រង់បើកផ្លូវសម្រាប់ជីវិតរបស់ខ្ញុំក្នុងការដែលនៅបន្តហើយខ្ញុំបានរីកចម្រើនជាមួយនឹងព្រះអង្គរហូតមកដល់នាពេលបច្ចុប្បន្ននេះអញ្ចឹងខ្ញុំអាចរៀនឬក៏ព្រះអង្គបានបង្រៀនខ្ញុំជាច្រើនក្នុងជីវិតបដាគិតមកដល់ពេលនេះគឺ23ឆ្នាំជាងមកដល់ពេលនេះខ្ញុំមិនមែនអួតជំនឿរបស់ខ្ញុំទេបានមិនមែនថាខ្ញុំជាអ្នកដែលក្រាន់បើជឿព្រះអង្គបាន23ឆ្នាំមិនមែនទេ23ឆ្នាំដែលខ្ញុំអាចឈរនៅទីនេះបានហើយជារៀងរាល់ពេលដែលខ្ញុំមកថ្វាយបង្គំព្រះអង្គនៅព្រះវិហារនេះខ្ញុំរំភើបមែនទែនខ្ញុំតែងតែនឹកគិតថាចាប់តាំងពីខ្ញុំអង្គុយភ័យខ្លាចថ្វាយបង្គំព្រះអង្គប៉ុន្តែឥឡូវខ្ញុំអង្គុយថ្វាយបង្គំព្រះអង្គដោយអំណររីករាយដោយអត់មានការភ័យខ្លាចបើសិនជាគ្មានប្រគុណរបស់ព្រះបើសិនជាអត់មានការរៀបចំរបស់ព្រះទេខ្ញុំមិនអាចមានវត្តមាននៅទីនេះហើយខ្ញុំក៏មិនអាចបន្តជំនឿរបស់ខ្ញុំដែរអញ្ចឹងតើយើងគួរធ្វើយ៉ាងដូចម្តេចដើម្បីឲ្យយើងនៅតែបន្តជំនឿរបស់យើងបានក្នុងគណៈដែលយើងបន្តជំនឿយើងគឺជួបឧបសគ្គជាច្រើនបាទអញ្ចឹងអូនយុវជនទាំងឡាយគឺយើងត្រូវថ្វាយរាល់ទាំងកិច្ចការទាំងអស់ទៅកាន់ទ្រង់អញ្ចឹងប្រធានបទយើងនេះគឺ be watchful គឺចាំយាមគឺសំខាន់ណាស់បើយើងអត់ចាំយាមទេជំនឿយើងងាយផុយស្រួយណាស់បាទមិនថាខ្ញុំ23ឆ្នាំហើយមិនមែនមានភាពស្វ័យប្រវត្តិនៅជាប់ដប់ជាមួយព្រះអង្គទេណាបាទគឺឱកាសជំនឿយើងផុយស្រួយគ្រប់ពេលវេលាទាំងអស់ពីព្រោះយើងមានខ្មាំងសត្រូវរបស់យើងគឺអរិយដើរក្រវ៉ាល់យើងជារៀងរាល់ថ្ងៃនៅក្នុងព្រះគម្ពីរពេត្រុសបានប្រាប់យើងថាប្រៀបដូចជាសឹងដែលឃ្លានណាដើរក្រវ៉ាល់យើងជារៀងរាល់ថ្ងៃមានឱកាសតបាក់លេបយើងតែម្ដងអញ្ចឹងសូមបងប្អូនទាំងអស់គ្នាដែលយើងមានបំណងចិត្តយើងថ្វាយបំណងចិត្តថាព្រះអង្គកូនចង់បំរើព្រះអង្គសូមព្រះអង្គរៀបផ្លូវកូនចង់នៅជាប់ជាមួយនឹងព្រះអង្គសូមព្រះអង្គបានរៀបផ្លូវឲ្យតែយើងថ្វាយកិច្ចការទាំងអស់នឹងទៅកាន់ទ្រង់ព្រះអង្គរៀបផ្លូវហើយបាទព្រះអង្គរៀបផ្លូវអត់ពិបាកសម្រាប់យើងទៀតទេហើយចំណុចទី1ដែលយើងចាំយាមយើងសូមបន្តអធិដ្ឋានសូមខ្ជាប់លាប់ក្នុងការអធិដ្ឋានអធិដ្ឋានគឺជាឧបករណ៍មួយគឺជាសំទោសគឺជាគេហៅថានៅពេលដែលយើងអធិដ្ឋានគឺជាអំណាចរបស់ព្រះដែលអាចធ្វើឲ្យគ្រប់សពបែបយ៉ាងទាំងអស់ហើយទី2ទៀតសូមបានភ្ជាប់ខ្លួន
ជាប់ខ្លួនជាមួយនឹងការបម្រើព្រះបងប្អូនទាំងអស់គ្នានៅទីនេះនៅពេលនេះកំពុងតែបានភ្ជាប់ខ្លួនក្នុងកិច្ចការបម្រើព្រះអញ្ចឹងនៅពេលដែលយើងភ្ជាប់ខ្លួនក្នុងកិច្ចការបម្រើព្រះយើងរីកចម្រើនជាមួយព្រះអង្គហើយហើយយើងស្រឡាញ់ព្រះអង្គហើយនៅពេលដែលយើងភ្ជាប់ខ្លួនក្នុងការកិច្ចការបម្រើព្រះខ្ញុំក្នុងការដែលជឿព្រះអង្គរយៈពេល20ឆ្នាំជាងខ្ញុំមិនដាល់ឃើញគ្រីស្ទានណាមួយដែលអត់បម្រើព្រះហើយរីកចម្រើនជាមួយព្រះអង្គហើយជាប់លាប់ជាមួយព្រះអង្គខ្ញុំដូចជាមិនទាន់ឃើញដល់ហើយប៉ុន្តែខ្ញុំមើលឃើញគ្រីស្ទានដែលបម្រើព្រះអង្គជាប់លាប់ជាមួយនឹងព្រះអង្គនោះព្រះអង្គធ្វើឲ្យជំនឿរបស់គេរីកចម្រើនតាមរយៈកិច្ចការងារបម្រើព្រះអង្គនោះអញ្ចឹងសូមបងប្អូនទាំងអស់គ្នាតែបន្តភ្ជាប់ខ្លួនបាទរាល់សកម្មភាពទាំងឡាយសូមឲ្យបានភ្ជាប់ខ្លួនក្នុងកិច្ចការបម្រើព្រះសូមកុំឲ្យអកអខានហើយអរិយឆ្លាតប្រសិនបើវាមើលឃើញថាយើងមានហេតុផលអីឲ្យយើងចេញពីការបម្រើព្រះវាប្រើតែហេតុផលហ្នឹងទេជាឧទាហរណ៍ថាហេតុផលយើងគឺរវល់វាប្រើតែហេតុផលរវល់ហ្នឹងដើម្បីបងអាក់យើងកុំឲ្យយើងបម្រើព្រះអញ្ចឹងយើងត្រូវសិក្សាមើលខ្លួនយើងថាហេតុផលអីដែលយើងមិនអាចមកព្រះវិហារបានហេតុផលអីបានយើងមិនអាចចូលរួមសកម្មភាពបានអញ្ចឹងវាប្រើហេតុផលហ្នឹងដដែលវិញព្រោះហេតុផលហ្នឹងវានាំឲ្យឈ្នះយើងអញ្ចឹងវាប្រើហេតុផលហ្នឹងហើយទី3មួយទៀតដែលយើងអាចចាំយាមបានសូមឲ្យយើងស្វែងរកអ្នកដឹកនាំព្រះវិហារដែលស្រឡាញ់ព្រះបានន័យថាគ្រូគង្វាលអ្នកចាស់ទុំអ្នកបម្រើព្រះដែលស្រឡាញ់ព្រះមានចំណេះដឹងច្បាស់លាស់ក្នុងការដែលបម្រើព្រះអង្គបើមិនចឹងទេអ្នកដែលដឹកនាំមិនអាចនាំយើងឲ្យជាប់លាប់ជាមួយព្រះអង្គបានទេអញ្ចឹងនេះគឺជាទីបន្ទាល់មួយនៅក្នុងជីវិតពិតរបស់ខ្ញុំហើយនៅពេលដែលយើងជាប់ខ្ជួនជាមួយនឹងព្រះជាប់លាប់ជាមួយនឹងព្រះសេចក្តីអំណរដែលយើងមិនអាចពិពណ៌នាបានសេចក្តីសុខសាន្តដែលព្រះអង្គសន្យាថាព្រះអង្គឲ្យយើងដែលយើងមិនអាចពិពណ៌នាបានវានឹងកើតឡើងសម្រាប់ជីវិតយើងបងប្អូនយើងមិនអាចនិយាយចេញបានលុះត្រាតែបងប្អូនភ្លក់និងបត់ពិសោធន៍ហើយបន្តជំនឿជាមួយនឹងព្រះអង្គរឹងមាំជាមួយនឹងព្រះអង្គសូមឲ្យយើងបានចាំយាមហើយចាំយាមគឺយើងត្រូវអធិដ្ឋានយើងត្រូវភ្ជាប់ខ្លួនយើងជាមួយនឹងការងារបម្រើព្រះហើយទី3ទៀតយើងត្រូវស្វែងរកក្រុមជំនុំគ្រូគង្វាលដែលមានលັດបាទដែលស្រឡាញ់ព្រះអង្គដែលលះបង់សម្រាប់ព្រះអង្គដែលអាចនាំយើងដើរជាប់លាប់ជាមួយនឹងព្រះអង្គបានបាទខ្ញុំសូមអរគុណសូមបញ្ចប់ត្រឹមនេះបាទយើងត្រូវចាំព្រះអង្គម្ចាស់